ស្នេហាធម្មតាឬទេស្រឡាញ់នោះអ្នកជារោបងគេមិនអោយតែបែកគ្នាឆាប់ទោះយ៉ាងណាមិនដែលជ្រៀតជ្រែកអូនឡើយប្រត្រឹមការភ្នែកបងហាញចម្លើយថាបងចង់បានអូនណាមានអារម្មណ៍ទេពេលដែលមកតែងលួចបង់អានំនោះមកប្រៀបអ្នកខ្លាំងអាចអោយអូនខ្លាំងបដូរចិនបានទេបានដែរមុនមិត្តប្រជាសង្សារ